យូហានជំពូក16ខ6ទំព័រ1392ពេលដែលព្រះម្ចាស់បានយាងទៅឯព្រះវិតាវិញពីទៅឋានសួគ៌បទកំពីបានបើសម្ដែងថាសះរបស់ផងព្រះអង្គពេលដែលឮព្រះយេស៊ូវបាននិយាយកិច្ចការនេះមានពេញដោយសេចក្តីព្រួយព្រួយនៅក្នុងចិត្តពីព្រោះព្រះអង្គមិនបាននៅជាមួយនឹងសះទៀតទេព្រះអង្គត្រូវយាងឡើងទៅឋានសួគ៌វិញសោកស្ដាយណាស់មែនទេបងប្អូនបងមនុស្សអាក្រក់ចាក់ចេញពីយើងយើងមិនសូវមានការព្រួយបារម្ភឬក៏មានការធ្វើយើងសោកស្ដាយប្រហែលទេប៉ុន្តែមនុស្សដែលល្អដែលពិសេសដែលយើងបានទុកចិត្តដែលយើងបានមានសេចក្តីសង្ឃឹមដែលយើងបានលើកតម្កើងសត្វតែបានចាក់ចេញធ្វើយើងមានចិត្តព្រួយហើយសោកស្ដាយមែនមកបងសោកស្ដាយមែនទេដូច្នេះពួកសាក៏មិនខុសពីយើងនៅក្នុងពេលសត្វថ្ងៃនេះដែរចំពោះបងប្អូនយើងមួយណាដែលជាទីស្រឡាញ់បានចាក់ចេញពីយើងគឺយើងសោកស្ដាយណាស់ប៉ុន្តែព្រះយេស៊ូវមានបន្ទូលប្រាប់ឲ្យពួកសាបានដឹងខ្ញុំប្រាប់តាមត្រង់ថាដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នកគ្រួសារគ្នាវិញសំខាន់ណាស់បងប្អូនណាកន្លែងនេះព្រះយេស៊ូវចាក់ចេញពីសាសហើយអ្នកជឿព្រះអង្គព្រះអង្គមិនមែនទុកឲ្យអ្នកដែលជឿព្រះម្ចាស់តែប្រយោជន៍ទេអាមែនអ្វីដែលព្រះម្ចាស់បានធ្វើសម្រាប់សិស្សនិងអ្នកជឿព្រះម្ចាស់គឺព្រះម្ចាស់យាងទៅឋានសួគ៌ដើម្បីជាប្រយោជន៍ដល់អ្នកជឿជាប្រយោជន៍ដល់សិស្សរបស់ផងព្រះម្ចាស់ដែលដើររៀនជាមួយនឹងព្រះម្ចាស់រាល់ថ្ងៃមានន័យថាព្រះម្ចាស់មិនបានរកប្រយោជន៍ផ្ទាល់ខ្លួនទេគឺព្រះម្ចាស់រកប្រយោជន៍ឲ្យដល់អ្នកជឿអ្នកដែលទទួលព្រះម្ចាស់ឲ្យមាននៃសម្រាប់ជីវិតព្រះម្ចាស់គឺប្រយោជន៍មួយធំដែលអ្នកជឿព្រះម្ចាស់ត្រូវទទួលបើព្រះម្ចាស់មិនបានយាងឡើងទៅឋានសួគ៌ទេព្រះដែលជាជំនួយក៏មិនមកដែរបងប្អូនដូច្នេះព្រះវិញ្ញាណឧបរសគឺសំខាន់ណាស់សម្រាប់អ្នកដែលជឿព្រះម្ចាស់នៅក្នុងជំនន់នេះតែព្រះយេស៊ូវបានយាងឡើងទៅឋានសួគ៌បានឲ្យព្រះម្ចាស់បានចែកឲ្យព្រះម្ចាស់មកក្នុងលោកនេះពេលដែលសាសមានចិត្តព្រួយព្រះយេស៊ូវបានប្រាប់ពីផលប្រយោជន៍គឺប្រោចចាស់រូបប្រយោជន៍ឲ្យដល់មនុស្សព្រះវិញ្ញាណបរិសុទ្ធគឺជាអង្គមួយគឺជារូបមួយមិនមែនជាសត្វមិនមែនជារបស់មិនមែនជារូបជាគឺជារូបអង្គជាបុគ្គលមួយគឺជាតួអង្គព្រះព្រះត្រៃសារណគមព្រះបីដែលរួមគ្នាជាមួយការហើយធ្វើយើងគិតពិចារណាពីតម្លៃនៃព្រះពិតព្រះដែលមានផែនការសម្រាប់នឹងជួយដល់មនុស្សលោកឲ្យបានទទួលជាសង្គ្រោះពីព្រះអង្គ
រិយវិញ្ញាណបរិសុទ្ធមិនមែនជាវិញ្ញាណដែលរស់អណ្ដែតតាមខ្យល់តាមវេហាទេគឺជាវិញ្ញាណមួយដែលពេញដោយអំណាចព្រះជាស្ដាជាវិញ្ញាណមួយដែលមានចំណេះចេះដឹងជាវិញ្ញាណមួយដែលអាចបង្ហាត់បង្រៀនដឹកនាំដល់មនុស្សដល់លើលោកនេះជាតួអង្គដែលពេញដោយអំណាចព្រះជាស្ដាព្រះអង្គមករំលឹកដាស់តឿនដឹកនាំបង្ហាត់បង្រៀនកែច្នៃជីវិតមនុស្សឲ្យរស់ក្នុងសេចក្តីពិតដើម្បីឲ្យបានទទួលសេចក្តីសង្គ្រោះពីព្រះអង្គនេះហើយជាគោលសំខាន់ដែលព្រះញាណបរិសុទ្ធបានយាងមកក្នុងលោកនេះឲ្យយើងបានទទួលសេចក្តីសង្គ្រោះហើយរស់ក្នុងភាពពិតនៅក្នុងសេចក្តីជំនឿព្រះអង្គបានគ្រប់គ្រងនៅក្នុងពេលបច្ចុប្បន្នសុខថ្ងៃនេះហើយបន្តទៅមុខទៀតរហូតដល់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនឹងត្រូវយាងត្រឡប់មកផែនដីវិញដូច្នេះនៅក្នុងពេលបច្ចុប្បន្នសុខថ្ងៃនេះគឺជាអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលបានធ្វើការអស្ចារ្យនៅចំពោះអ្នកដែលជឿចំពោះព្រះអ្នកដែលជឿចំពោះព្រះគឺត្រូវតែធ្វើតាមព្រះវិញ្ញាណបរិសុទ្ធដើម្បីយើងបានទទួលសេចក្តីសុខព្រោះដើម្បីយើងបានទទួលសេចក្តីចម្រើននៅក្នុងសេចក្តីជំនឿដើម្បីឲ្យយើងបានទទួលពលិដល់ពេលពីព្រះបន្ទូលដែលព្រះបានបើកសម្ដែងថាបើយើងបដិសេធព្រះវិញ្ញាណបរិសុទ្ធបងប្អូននឹងបាត់ពលិបងប្អូនមិនអាចយល់បងប្អូនមិនអាចដឹងពីពិតនៃសេចក្តីសុខព្រោះដែលព្រះទ្រង់បានបើកសម្ដែងនេះដូច្នេះអ្នកជឿព្រះត្រូវតែទទួលស្គាល់ព្រះវិញ្ញាណបរិសុទ្ធជាអង្គមួយនៃព្រះជាតួអង្គជារូបមួយតែភ្នែកយើងមិនអាចមើលព្រះអង្គឃើញតែព្រះអង្គម្ចាស់សព្វប្រហាតេមករស់នៅជាមួយនឹងយើងនេះហើយជាគោលសំខាន់នៃព្រះវិញ្ញាណបរិសុទ្ធព្រះអង្គមកនៅក្នុងយើងអត់នៅពីក្រៅទេព្រះម្ចាស់មកនៅពីក្នុងមនុស្សហើយរស់នៅជាមួយអ្នកដែលជឿរស់ក្នុងសេចក្តីពិតជាមួយនឹងព្រះអង្គព្រះអង្គម្ចាស់រំលឹកព្រះម្ចាស់ដាស់តឿនបង្ហាត់បង្រៀនកែច្នៃដឹកនាំឲ្យយើងនៅក្នុងផ្លូវត្រូវរស់ពិតតាមព្រះបន្ទូលនៃព្រះអាមែនគេថាបងប្អូនគិតកែបែរពីព្រះអង្គគៀងយើងមកវិញនោះហើយជាអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលយើងមិនអាចយល់បានចេះឲ្យបានជាបងប្អូនរៀនព្រះបន្ទូលព្រះលើព្រះបន្ទូលព្រះជាលក្ខណៈមួយជំនួយដែលព្រះមានបរិសុទ្ធអាចទាក់ទងមកនឹងយើងបានដោយសារបងប្អូនរៀនព្រះបន្ទូលព្រះស្គាល់ព្រះបន្ទូលព្រះហើយធ្វើតាមព្រះបន្ទូលព្រះនឹងពីអំណាចនៃព្រះវិញ្ញាណបរិសុទ្ធត្រង់ចាស់មានបញ្ជូនគង់នៅសត្វថ្ងៃព្រះវិញ្ញាណបរិសុទ្ធកំពុងតែធ្វើការជាមួយនឹងអ្នកជឿព្រះអង្គនៅជាមួយហើយធ្វើការជាមួយនឹងអ្នកណាជឿដល់ព្រះអង្គអ្នកជឿព្រះម្ចាស់ត្រូវតែទទួលស្គាល់ការងារនៃព្រះវិញ្ញាណបរិសុទ្ធអាមែនបងប្អូនហើយបងប្អូនបកស្រាយបងប្អូនមានទទួលជឿស្គាល់ជំនឿបងប្អូនមានបញ្ញា
នៅក្នុងសេចក្តីជំនឿដែលយើងមានជាមួយនឹងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពីព្រោះយើងស្ដាប់តាមព្រះយេស៊ូវគ្រីស្ទបងប្អូនប្រតែទទួលព្រះវិញ្ញាណបរិសុទ្ធអាមែនជាព្រះតែមួយព្រះម្ចាស់បានធ្វើការនេះតាំងពីពេលអតីតកាលមកពេលបច្ចុប្បន្នកាលហើយទៅអនាគតកាលពេលដែលកន្លងផុតមកពេលសប្តាហ៍នេះហើយនៅទៅមុខទៀតខ្ញុំនៅបង្ហាញលក្ខណៈខ្លះដែលបងប្អូនពុំបានចាប់អារម្មណ៍ពីកិច្ចការនៃព្រះមានបរិសុទ្ធដែលបានធ្វើពីគ្រាដែលកន្លងផុតមកហើយនៅក្នុងគម្ពីរសញ្ញាចាស់មកបងព្រះមានបរិសុទ្ធមានអំណាចណាស់ព្រះអង្គបង្កើតបែបនេះអូចាំទេពេលដែលផែនដីបានខូចព្រះមានបរិសុទ្ធនោះឯណារៀងៗលើទឹកហើយមានបន្ទូលហើយមានពលឹកហើយមានពលឹកឡើងបុត្រចាំអំណាចព្រះមានបរិសុទ្ធគឺមានអំណាចជាព្រះជាទូអង្គព្រះដែលយើងត្រូវទទួលតើធ្វើការអ្វីទេចុះប្រទេសបងប្អូនរបស់អូនអាចចាត់បានខ្លះៗព្រះមានបរិសុទ្ធបានបង្ហាញប្រាប់អរហរាទុតិយចាពីដំណើរព្រះគ្រីស្ទត្រូវមកប្រសូតលើលោកនេះហើយបានទុតិយប្រាក់ពីដំណើរព្រះត្រូវយាងមកកើតលោកីដើម្បីលោះបាបនោះពីព្រោះមនុស្សត្រូវវិនាសដោយព្រោះបាបទំនីបានទីហេតុការក៏បានកើតឡើងព្រះយេស៊ូវបានមកកើតជាមនុស្សដែរបងប្អូនឃើញសេចក្តីពិតទេព្រះមានបរិសុទ្ធបាននាំសេចក្តីពិតពីព្រះបង្ហាញដល់មនុស្សលោកបានឃើញទួអង្គព្រះព្រះអង្គបានសម្ដែងអកាយបានកើតហើយបានសម្ដែងព្រះយេស៊ូវបានកើតមកគឺដើម្បីទទួលរងទុក្ខទោសជំនួសបាបមនុស្សពេលដែលម៉ារីបានមានកូនគឺព្រះវិញ្ញាណបរិសុទ្ធជាមកកើតបានលៀងសំបងប្អូនឃើញទេព្រះម្ចាស់បានមកគ្រប់បានយើងមើលអំណាចព្រះអង្គគឺអស្ចារ្យអស្ចារ្យដែលយើងនឹកខ្លែនឹកភ្នោកថាមិនគួរកើតឡើងចាសូម្បីតែនាងម៉ារីក៏ប្រកែកថាបើខ្ញុំនៅក្នុងគំពុម្ពម្ចាស់នេះខ្ញុំមិនអត់ខ្ញុំមានកាយកើតទៅបានចាដែលមនុស្សលោកទាំងអស់គ្នាគិតឃើញថាមិនអាចធ្វើកើតប៉ុន្តែព្រះទ្រង់ធ្វើកើតនៅអ្វីដែលអមចាស់មានកំណត់នឹងធ្វើគឺការមិនបានកើតហើយនឹងបានសម្រេចសព្វថ្ងៃបងប្អូនសព្វថ្ងៃកំពុងតែមានបញ្ហានៅក្នុងដំណើរជីវិតជួយកាបងប្អូនអស់សង្ឃឹមថាគ្មាននរណាអាចជួយបានទេប៉ុន្តែបងប្អូនបានជួយព្រះវិញ្ញាណបរិសុទ្ធពលព្រះដល់ពេលព្រះអង្គម្ចាស់នឹងជួយបងប្អូនឲ្យបានមានជ័យជំនះក្នុងជីវិតជាការដែលយើងឆ្លងកាត់ពេលដែលបងប្អូនបានឆ្លងកាត់ពីការឈឺចាប់នៅក្នុងរូបរាងកាយពីជំងឺដែលបានបៀតបៀនដែលលោកវេជ្ជបណ្ឌិតមិនអាចព្យាបាលបានបងប្អូនអង្វរអធិដ្ឋានសូមដល់ព្រះឲ្យព្រះវិញ្ញាណព្រះម្ចាស់ជួយព្រះយេស៊ូវជួយសពតែលោកជាបណ្ឌិតមានដំណេះប្រាជ្ញាជួយហើយបងប្អូនបានទទួលការជាបាន
អស្ចារ្យបងប្អូនគឺសំខាន់ណាស់អ្វីដែលបងប្អូនអស់សង្ឃឹមកុំឲ្យចាប់ច្រោរោគព្រះបងប្អូនតែក៏មិនដល់ចាប់ដល់ពេលចាប់ច្រោបានរោគព្រះយើងពិបាកបងប្អូនណាចាប់ហើយចាប់ច្រោគឺពិបាកហើយរោគមុនណាគឺបានស្រួលនៅក្នុងការរៀនដើរតាមប្រអប់ក៏មិនដល់ឲ្យយើងធ្លាក់ដល់បាត់ហើយបាត់យើងលើមួយគឺបាត់ណាចាបើយើងរោគមុនពេលដែលយើងធ្លាក់ឬក៏ចាប់ច្រោបងប្អូនស្រួលនៅក្នុងជីវិតដែលរស់ក្នុងរោគនេះបានស្រួលហើយបានអស់បានសបាយមិនដឹងថាគឺយើងមានកម្លាំងពលឯងទៅអស់នៅក្នុងជីវិតដែលយើងគ្រោះនៅលើលោកនេះព្រះយេស៊ូវបរិសុទ្ធបានសាររបស់នៅពេលដែលព្រះយេស៊ូវគ្រីស្ទបានធ្វើពិធីបុណ្យជាមួយទឹករួចហើយព្រះយេស៊ូវបរិសុទ្ធបាននាំព្រះអង្គទៅណាទៅទីរហោឋានព្រះយេស៊ូវបានសាងសារបស់ជំនឿបងប្អូន Yes ចាំបងប្អូនកុំឲ្យតូចចិត្ត Yes សេចក្តីល្អដែលកើតជាមួយបងប្អូនគឺពិសេសណាស់ប៉ុន្តែបើសេចក្តីអាក្រក់កើតជាមួយបងប្អូនក៏ជាការល្អសម្រាប់បងប្អូនក្នុងការបងប្អូនយល់ពីអំណាចព្រះជាស្ដេចនៃព្រះវិញ្ញាណបរិសុទ្ធមនុស្សជាច្រើនដែលរួចថយចេញនៅពេលដែលអាក្រក់បានលោកប៉ះដល់ថយចេញពីព្រះវិញ្ញាណព្រះ Yes បដិសេធព្រះនោះហើយជាចំណុចមួយដែលយើងយល់មិនដល់ព្រះជួយបានទាំងអស់ចា៎ប៉ុន្តែការសាររបស់ដែលយើងត្រូវឆ្លងកាត់គឺជាការដែលយើងទុកចិត្តព្រះការដែលយើងកោតខ្លាចព្រះការដែលយើងគោរពព្រះការដែលយើងដំកើព្រះការដែលយើងពឹងឲ្យព្រះម្ចាស់ជួយយើងនៅពេលដែលយើងមិនអាចជួយខ្លួនឯងបានសូមអរព្រះជួយពេលដែលយើងអស់សមត្ថភាពដែលយើងប្រឹងហើយតោះរួចព្រះម្ចាស់ជួយព្រះម្ចាស់ទ្រង់ជួយបងប្អូនចាទ្រង់ជាព្រះជាស្ដេចបងប្អូនមកឃើញខ្លះខ្លះមែនទេពីការដែលកន្លងមកព្រះវិញ្ញាណបរិសុទ្ធព្រះព្រះយេស៊ូវឲ្យរស់ពីសកលឡើងវិញបងប្អូនកាន់តែបង្ហាញអំណាចព្រះជាស្ដេចព្រះអង្គព្រះយេស៊ូវបានរស់គឺព្រះវិញ្ញាណព្រះបានប្រោសព្រះម្ចាស់រស់ពីសុគតជាស្រីអកំបាននៅក្នុងរូបបាក់ឡើងជាមួយអ្នកជឿព្រះអង្គហើយបានជាអ្នកជឿព្រះម្ចាស់រស់ឡើងវិញបានពីព្រោះបងប្អូនមានព្រះវិញ្ញាណព្រះម្ចាស់ក្នុងកាយរបស់ខ្លួនរស់មកលើលោកនេះបងប្អូនប្រកបជាមួយនឹងព្រះម្ចាស់ព្រះវិញ្ញាណហើយដែលជួយបងប្អូនរស់ឡើងវិញបានព្រះវិញ្ញាណបរិសុទ្ធជាអំណាចជាធម៌ពលជាអត្តពលដើម្បីនឹងជួយអ្នកជឿឲ្យយល់ពីព្រះម្ចាស់កាន់តែបានចម្រើនឡើងលូតលាស់ក្នុងជំនឿជួបនូវសេរីអំណរសប្បាយដល់សង្សារដល់ពេលបងប្អូនយល់ពីព្រះមានបរិសុទ្ធបងប្អូនស្គាល់ពីអំណាចព្រះអង្គស្គាល់ពីអត្តពលនៃព្រះមានបរិសុទ្ធដែលមានមកលើអ្នកដែលជឿចំពោះព្រះម្ចាស់ពេលបងប្អូនបានចម្រើនរួចរស់ក្នុងសេចក្តីជំនឿបងប្អូនបានចម្រើនក្នុងចំណេះពីព្រះអង្គបងប្អូនបានទទួលការអស់សុបាយហើយភាពសុខសាន្តមានក្នុងជីវិតបានចម្រើនឡើងព្រះវិញ្ញាណបរិសុទ្ធបានបកស្រាយដល់ព្រះទ្រង់ពេលបងប្អូនណា
ពេលបងប្អូនមើលព្រះបន្ទូលមិនយល់សូមប្រោសម្ចាស់មកគុំជួយទូបង្គំសាប់តែបងប្អូនមើលយល់ព្រះបន្ទូលព្រះបានបកស្រាយជួយដល់បងប្អូនហើយបងប្អូនបានយល់ពីព្រះបន្ទូលព្រះនេះខ្ញុំប្រាប់តែលក្ខណៈខ្លះខ្លះដែលមាននៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃឲ្យយើងមានការចាប់អារម្មណ៍មានច្រើនលើសពីនេះទៅទៀតដែលព្រះញាណបោះសិនបានធ្វើការអស្ចារ្យនៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះពេលវិញ្ញាណបោះសិនប្រោសអ្នកដែលជឿឲ្យបានជាចាព្រះវិញ្ញាណបោះសិនទូជាអំណាចយើងអត់ត្រឹមត្រូវជាមួយនឹងប្រោសម្ចាស់គឺមានបន្ទុកបញ្ហាព្រោះថាចាបាទឆ្លាចាចាចាដោយព្រោះយើងអញ្ជើញពីអំណាចព្រះអង្គអាមែនតែបើយើងធ្វើត្រូវជាមួយនឹងភ្លើងនេះយ៉ាងដូចម្ដេចល្អបងប្អូនបានភ្លឺមែនទេយើងបានភ្លឺមានកម្ដៅបងប្អូនធ្វើអ្វីក៏បានច្រើនសុខមុខសម្រាប់ចិត្តត្រូវការនៃជីវិតបងប្អូនមានអំណរសប្បាយទីរីដោយព្រោះពលាអតិសិរីបានឲ្យអំណាចមកតែយើងបានគប់នៅលើកែងចាព្រះញាណបោះសំដែលយើងមិនអាចជួយបានយើងមិនអាចមើលឃើញចាព្រះអង្គទ្រង់ជាទួងណាចាជាបើយើងត្រឹមត្រូវជាមួយនឹងព្រះម្ចាស់បងប្អូននឹងបានទទួលជោគជ័យនៅក្នុងជីវិតបងប្អូននឹងបានសុខសាន្តអំណរសប្បាយហើយរីករាយបងប្អូនមើលងាយព្រះយេស៊ូវបងប្អូនមើលងាយព្រះម្ចាស់បានតាមចិត្តព្រះអង្គអត់ទាល់ពីព្រោះព្រះម្ចាស់ទ្រង់ជាព្រះដែលយាងមកបាទទ្រង់ដល់លោកឲ្យលោកបានទទួលសេចក្តីមេត្តាពីព្រះអង្គតែព្រះវិញ្ញាណបរិសុទ្ធបានបាទទ្រង់របស់ព្រះអង្គទេអូនហើយបងប្អូនត្រូវប្រយ័ត្នបើគង់ពីថាព្រះម្ចាស់អត់បានបាទទ្រង់ឲ្យយើងទេចាំឲ្យបានជាយើងត្រូវប្រយ័ត្នចំពោះកិច្ចការដែលព្រះវិញ្ញាណបរិសុទ្ធបានធ្វើចំពោះអ្នកដែលជឿព្រះអង្គអ្នកមិនទិនជឿព្រះអង្គក្តីដែលព្រះញាណបោះសុតបានធ្វើការអស្ចារ្យអ្នកហោសម្រាប់ជឿទេបងប្អូនហើយគឺបងប្អូនធ្វើឲ្យព្រះញាណបានព្រួយបែបតែសູ້យើងកុំនិយាយល្អជាងការអ្វីយើងមិនដឹងកុំបញ្ចេញសម្ដីដើម្បីរក្សាឲ្យព្រះញាណបានមានសេចក្តីប្រកបជាមួយនឹងយើងយ៉ាងស្និទ្ធស្នាលដែលព្រះម្ចាស់ការពារកុំឲ្យយើងធ្លាក់ធ្លោចនៅក្នុងដំណើរជីវិតដែលយើងមានព្រះអង្គគង់នៅជាមួយចា៎ចា៎ហើយបានជាអ្នកដែលជឿព្រះម្ចាស់គឺល្អណាស់ដែលយើងនិយាយព្រះបន្ទូលព្រះដែលយើងបង្ហាញពីសេចក្តីជំនឿរបស់គ្នានឹងគ្នាគឺយើងមានការចម្រើនរួមលោកនៅក្នុងសេចក្តីជំនឿគឺបងប្អូនយល់ពីព្រះតីនៃព្រះចា៎ហើយគោលសំខាន់នៅថ្ងៃដែលយើងរៀនពីព្រះញាណបោះសន្តិជុំបង្ហាញលក្ខណៈខ្លះៗនេះដើម្បីជួយឲ្យបងប្អូនកុំឲ្យមើលងាយព្រះវិញ្ញាណបោះសន្តិក៏កុំឲ្យបដិសេធថាគ្មានព្រះវិញ្ញាណនៃព្រះនោះដែរគឺបងប្អូនត្រូវតែទទួលស្គាល់ថាពិតជាមានព្រះវិញ្ញាណបោះសន្តិដែលយាងមកគង់នៅជាមួយនឹងមនុស្សដែលជឿចំពោះព្រះអង្គម្ចាស់គោរពធ្វើតាមព្រះបន្ទូលព្រះគឺមានព្រះបន្ទូលព្រះគង់នៅជាមួយហើយព្រះអង្គម្ចាស់នេះឯងដែលជួយឲ្យមនុស្សបានរួចផុតពីសេចក្តីវិនាសយើងត្រូវបានសង្គ្រោះដោយសារអំណាចព្រះចេស្តារបស់ផងព្រះអង្គម្ចាស់គឺព្រះញាណបរិសុទ្ធនេះកែតម្រង់យើងឲ្យរួចនៅក្នុងភាពសុចរិតព្រះចំណេះជឿព្រះអង្គម្ចាស់ក៏តែជួយទ្រង់ភាពសុចរិតនៃព្រះយើងមិនអាចរួចតាមរបៀបលោកីយ៍បានឡើយបើយើងរួចតាមរបៀបលោកីយ៍
សេចក្តីសង្គ្រោះព្រះជួយយើងបានទេចឹងហើយបាទយើងទៅជួយព្រះយើងត្រូវតែទីមទីសូមឲ្យទូបង្គំបានព្រះសូមឲ្យទូបង្គំបានច្បាស់សូមឲ្យទូបង្គំបានយល់សូមឲ្យទូបង្គំបានដឹងពីពិតដែលព្រះម្ចាស់ជាទូអង្គព្រះដែលគោរពត្រង់រូបថ្វាយបង្គំកុំឲ្យកូនតាមគេតាមអែនតាមអ្នកនេះតាមអ្នកនោះសូមឲ្យកូនតាមព្រះម្ចាស់ទុលហើយទទួលសេចក្តីកម្លាំងចិត្តពីបងប្អូនគួរជំនុំដើម្បីស្អាងសេចក្តីជំនឿនៃទូបង្គំឲ្យបានចម្រើនកុំសំឡឹងឆ្វេងស្តាំចង់ទៅឯព្រះអង្គបងប្អូននឹងមានជ័យជំនះក្នុងសេចក្តីជំនឿ